ដែលបានបង្ហាញពីការប្រឹងប្រែងរបស់ប្រជាពលរដ្ឋរិះគន់ទៅលើមន្ត្រីច្រកចាំយាមថាគិតតែពីប្រមូលលុយដាក់ចុះហៅប៉ៅផ្ទាល់ខ្លួន ក្រុមមន្ត្រីដែលប្រចាំការនៅច្រកទ្វារអន្តរជាតិចាំយាមរួមមានទាំងមន្ត្រីកយក៏ដូចជាមន្ត្រីកម្មគ្រប់គ្រងត្រូវក្រុមប្រជាពលរដ្ឋរិះគន់ធ្ងន់ធ្ងរថាមិនបានបំពេញភារកិច្ចរបស់ខ្លួនឲ្យបានពេញលេញនោះទេគឺមួយថ្ងៃមួយថ្ងៃគេឃើញតែក្រុមមន្ត្រីទាំងនោះគិតតែប្រមូលលុយពីក្រុមឈ្មួញនិងក្រុមអ្នកអូររទេះដាក់ក្នុងហັບឯកជនតែប៉ុណ្ណោះ បតាមក្រុមអ្នកអូររទេះដែលតែងតែជញ្ជូនតំណែងឲ្យក្រុមឈ្មួញនិយាយថាមន្ត្រីប្រចាំច្រកទាំងនោះហាក់ដូចជាមិនបានបំពេញតួនាទីរបស់ខ្លួននោះទេពោលគឺពួកគេចាំតែអង្គុយយកលុយពីពួកគាត់ដែលអូសតំណែងឆ្លងកាត់និងមិនបានពិនិត្យពិច័យអ្វីឡើយហើយការចេញវិក្កយបត្រទៀតនោះគឺបងប្អូនទៅលើមុខតំណែងនីមួយៗក៏គ្មាននោះដែរពួកគាត់បានបញ្ជាក់ថាក្នុងមួយរទេះ ពលរដ្ឋត្រូវបានពលិអន្តរប្រវេសន៍តម្រូវឲ្យបង់5000រៀលទៅ1រៀលចំណែកកយពី20000ទៅ30000រៀលមុននឹងទៅដល់មន្ត្រីកម្មគ្រប់គ្រងដែលត្រូវបង់ពី10000ទៅ20000រៀលទៀតជំនវិញបញ្ហាទាំងនេះលោកឡាយសរិទ្ធអនុប្រធានការិយាល័យកយនិងរដ្ឋកោប្រចាំច្រកចាំយាមបានមានប្រសាសន៍ថាការបង់លុយនោះគឺក្រុមឈ្មួញជាអ្នកបង់នោះទេមិនមែនខាងកម្មកករអូររទេះបង់ឡើយ ហើយការបងនេះគឺលោកប្រមោយកចូលរាប់ទាំងអស់មិនបានយកទៅដាក់ហោប៉ៅផ្ទាល់ខ្លួនដោយការលើកឡើងរបស់ប្រជាពលរដ្ឋនោះទេចំណែកលោកកៅសានារ៉ាមេប៉ោះអន្តរប្រវេសន៍ប្រចាំច្រកចាំយាមនិងលោកឡៃសុកសៅគុន្ធាប្រធានសាខាកម្មគ្រប់គ្រងខេត្តកោះកុងវិញ ANN គឺមិនអាចតកតងសុំការបំភ្លឺបាននោះទេដោយលោកសំចិត្រាអនុប្រធានស្ដីពីកម្មគ្រប់គ្រងខេត្តកោះកុងបានបដិសេធបានផ្ដល់បទសម្ភាសន៍ដោយថាមេរបស់លោកមិននៅ